បាទសួស្តីអញ្ចឹងយើងចូលមកកាន់ជំពូកទី5និងមេរៀនទី2នាយអំពីស្រឡាយអាលីផាទិកអាសូតបាទយើងហៅថាស្រឡាយអាលីផាទិកអាសូតឯសាវាជាខ្សែបឺបាទគឺអត់មានជាវងទេហើយមានអាតូមអាសូតនៅជាប់ក្នុងខំផោននឹងបាទក្នុងម៉ូលេគុលនឹងអញ្ចឹងចំណុចទី1យើងមើលទៅលើពពួកអាមីនបាទរូបមន្តគេថាអាមីនជាសមាសធាតុសរីរាង្គបាទជាសមាសធាតុសរីរាង្គដែលបានពីការជំនួសអាតូមអ៊ីដ្រូសែនរបស់ម៉ូលេគុលអាម៉ូញ៉ាបាទអាម៉ូញ៉ាវាមានអ៊ីដ្រូសែន3អញ្ចឹងវាអាចជំនួសអាតូមអ៊ីដ្រូសែននឹងដោយរ៉ាឌីកាល់អ៊ីដ្រូកាបួបាទរ៉ាឌីកាល់អ៊ីដ្រូកាបួយើងស្គាល់ហើយគឺជាកាបូននិងអ៊ីដ្រូនឹងអ៊ីដ្រូសែនបាទដែលជាខ្សែចាប់ពី2ឡើងទៅ1បាទចាប់ពី1ឡើងទៅតាមពិតបាទអញ្ចឹងយើងមានអាម៉ូញ៉ាបែបនេះបាទអាម៉ូញ៉ាអញ្ចឹងយើងជំនួសអាម៉ូញ៉ាធម្មតាវាមានអ៊ីដ្រូសែន4អញ្ចឹងប៉ុន្តែនៅពេលយើងជំនួសមួយដោយរ៉ាឌីកាល់អ៊ីដ្រូកាបួបាទឬក៏យើងតាំងដោយអក្សរ R នោះយើងនឹងទទួលបានអាមីនបាទគេថារ៉ាឌីកាល់អ៊ីនេះគឺជារ៉ាឌីកាល់អ៊ីដ្រូកាបួខ្សែបឺបាទខ្សែបឺមានន័យថាបាទអត់មានវងបាទខ្សែបឺគឺឧទាហរណ៍ខ្ញុំសរសេរខ្ញុំតាំងនៅបន្ទាត់នឹងគឺជាកាបោនអញ្ចឹងបាទអញ្ចឹងខ្សែបឺគឺខ្សែវែងចាបាទអញ្ចឹងកន្លែងនេះគឺជាកាបោនបាទហើយកាបោនភាគច្រើនគឺវាភ្ជាប់នឹងអ៊ីដ្រូសែនអញ្ចឹងបាទមកសុំតោសរសេរអត់ច្បាស់មិនបាច់ទៅសេក៏បាននេះបាទពីព្រោះអត់សេទៅវាអត់ច្បាស់ហើយយើងបន្តទៀតគេថាបើសិនជា E ហ្នឹងគឺជារ៉ាឌីកាល់អ៊ីដ្រូកាបួឆ្អែតបាទអ៊ីដ្រូកាបួឆ្អែតមានន័យថាសម្ព័ន្ធវាយ៉ាងម៉េចគឺសម្ព័ន្ធវាមានតែមួយបាទមិនមានសម្ព័ន្ធពីរជាន់ទេអញ្ចឹងរូបមន្តទូទៅរបស់អាមីនហ្នឹងយើងសរសេរបាន CN5PN+1 NH2ឬក៏យើងអាចសរសេរមួយទៀតយើងយក NP របស់អាសូតនឹងយកមកដាក់ជាមួយនឹង hydrocell របស់ hydrocarbon យើងបាន CN PN HPN + 3 3N បាទ N តូច N ធំបាទបន្ទាប់មួយទៀតចំណុចខយើងនិយាយអំពីចំណុចថ្នាក់របស់អាមីនបាទអញ្ចឹងអាមីនយើងត្រូវចែកជា3ថ្នាក់គឺបាទទៅតាមចំនួនអាតូមអ៊ីដ្រូសែនបាទយើងមើលទៅលើអាតូមអ៊ីដ្រូសែនរបស់អាម៉ូញ៉ារបស់អាម៉ូញ៉ាមានន័យថាម៉េចនៅពេលដែលវាជំនួសដោយរ៉ាឌីកាល់អ៊ីហ្នឹងនៅពេលដែលវាជួសមួយបាទគឺវាជួសមួយអាតូមអ៊ីដ្រូសែននឹងជាអាមីនថ្នាក់មួយបាទហើយជួសជាមួយនឹងអាតូមរ៉ាឌីកាល់អ៊ី2ហើយជួសអាតូមអ៊ីដ្រូសែន2នេះបាទដោយរ៉ាឌីកាល់អ៊ីទាំង2នេះគឺយើងបានអាមីនថ្នាក់2ហើយយើងជួស3បាទយើងនឹងទទួលបានអាមីនថ្នាក់3ចំពោះនាមលីវិញមកការហៅឈ្មោះអាវិនអាមីនថ្នាក់1យើងហៅឈ្មោះរ៉ាឌីកាល់អ៊ីសិនបាទរួចបន្ថែមមកឈ្មោះបាត់1គឺឈ្មោះអាមីនបាទរ៉ាឌីកាល់អ៊ីយើងហៅយ៉ាងម៉េចបើសិនជាកាបូន1បាទកាបូន1គឺយើងហៅមេទីលមេទីលបន្ទាប់ពីជាប់មួយយើងបញ្ជាក់ជាប់មកឈ្មោះបាត់អាមីនអញ្ចឹងដោយសារវាជាប់ដល់សឡូបាទសំឡេងឡូអញ្ចឹងយើងត្រូវដាក់អាបាទអាមីនគឺមេទីឡាមីនហើយចំណុចខក៏ដូចគ្នាដែរកាបូន2អញ្ចឹងយើងហៅថាអេទីលបាទ
អេទីលដែលថាយើងបញ្ចប់ទៅដោយមជ្ឈមបទអាមីនអញ្ចឹងយើងហៅថាមេអេទីលឡាមីនបាទអេទីលឡាមីនអេទីលឡាមីនហើយបើសិនជាមានខ្នែងដូចនេះនៅក្នុងបាទខ្នែងនៅលើនៅលើរ៉ាតនៅលើខ្សែអ៊ីដ្រូកាបូនដូចនេះយើងហៅខ្នែងមុនបាទហើយយើងរាប់ចាប់ពីចាប់ពីកន្លែងចាប់ពីអាមីនមកគឺយើងបង់លេខ1បាទយើងបង់លេខ1លេខ2លេខ3ហើយនិងលេខ4បាទអញ្ចឹងឯសារខ្នែងកន្លែងនេះនៅក្នុងខ្នែងមេទីលនៅលើបង្គំនៅលើខ្សែលេខ2ខ្សែនៅលើកាបូនលេខ2ដូច្នេះយើងហៅថា2មេទីលបាទ2មេទីលគឺយើងហៅឈ្មោះខ្នែងនេះបាទហើយយើងមានកាបូនខ្សែនឹងចំនួន4ខ្សែដែលវែងនឹងចំនួន4អញ្ចឹងយើងហៅថាបុយទីលប៉ុន្តែមិនឈឹមអបត់ដែលចប់គឺដោយអាមីនអញ្ចឹងយើងហៅថាមេទីលឡាមីនអសំតោបុយទីលឡាមីនហើយយើងភ្ជាប់ទាំងអស់មកគឺ2មេទីលបុយទីលឡាមីនបាទហើយបើសិនជាយើងមានអាមីននៅខ្សែខ្នែងកន្លែងនេះវិញនៅចំកណ្ដាលវិញបាទអញ្ចឹងយើងត្រូវយើងត្រូវបង់លេខចាប់ពីកាបូនដែលភ្ជាប់ជាមួយអាមីនលេខ1បាទកាបូនដែលភ្ជាប់ជាមួយនឹងអាមីនលេខ1បាទនេះលេខ1បាទហើយកាបូនយើងបង់ទៅលើខ្សែកាបូនដែលវែងបាទអញ្ចឹងយើងឲ្យលេខ2ហើយតមកលេខ3បាទអញ្ចឹងកាបូន2នេះយើងត្រូវដាក់វាជាខ្សែខ្នែងបាទដាក់វាជាខ្នែងខណៈយើងដាក់វាជាខ្នែងហើយវានៅលើកាបូនលេខ1ហើយវាជាអេទីលបាទអញ្ចឹងយើងហៅថា1អេទីលហើយដោយសារខ្សែកាបូនដែលវែងមានចំនួន3អញ្ចឹងឈ្មោះវាគឺប្រូពីលបាទហើយមជ្ឈមបត់ចប់ដោយ E A មីនអញ្ចឹងយើងហៅប្រូពីលឡាមីនហើយសរុបមកយើងហៅថាអេទីលប្រូពីលឡាមីនបាទអញ្ចឹងយើងមើលអាមីនថ្នាក់1អាមីនថ្នាក់1យើងហៅឈ្មោះដូចខាងលើនេះបន្តែចំពោះអាមីនថ្នាក់2និងអាមីនថ្នាក់3បាទអាមីនថ្នាក់2យើងហៅឈ្មោះរ៉ាឌីកាល់អ៊ីដូចគ្នាដែរដែលមានខ្សែកាបូនខ្លីបាទដល់បញ្ចប់បញ្ជាក់អំពីទីតាំង N បាទយើងហៅរ៉ាឌីកាល់អ៊ីដែលខ្សែកាបូនខ្លីពីព្រោះយើងមានរ៉ាឌីកាល់អ៊ីចំនួន2គឺអ៊ីនិងអ៊ីព្រីមបាទដូច្នេះវាជាអាមីនថ្នាក់2ហើយនៅក្នុងករណីដែលមានរ៉ាឌីកាល់2អញ្ចឹងយើងឲ្យឈ្មោះវាថាយើងត្រូវដាក់បន្ថែម NN ណា NN នៅក្នុងករណីយើងមានរ៉ាឌីកាល់2ចំពោះចំណុចទី2វិញគឺយើងហៅឈ្មោះអាមីនថ្នាក់1បាទចំពោះរ៉ាឌីកាល់ដែលមានខ្សែវែងឬក៏សាំញ៉ាំបាទអញ្ចឹងយើងមើលកន្លែងនេះយើងមានអ៊ីដែលជាអេទីលហើយនិងអ៊ីដែលជាមេទីលអញ្ចឹងយើងត្រូវហៅមេទីលមុនដោយសារយើងមានរ៉ាឌីកាល់ចំនួន2ដូច្នេះយើងត្រូវថែម N ដោយសារវាជាអាមីនថ្នាក់2អញ្ចឹងយើងហៅមកដោយសារមេទីលជាខ្សែកាបូនដែលខ្លីដូច្នេះយើងហៅថា N មេទីលហើយខ្សែកាបូនវិញគឺជាអេទីលបាទ N មេទីលអេទីលហើយបញ្ចប់ដោយមជ្ឈមបតអាមីនមកគឺយើងហៅថាអេទីលឡាមីនសរុបមកយើងហៅថា N មេទីលអេទីលឡាមីនព្រោះចំណុចខយើងហៅនៅពេលដែលដូចគ្នាអញ្ចេះមកគឺយើងហៅថាយើងត្រូវដាក់
ដាក់ n ដែរដោយសារបញ្ជាក់អំពីអាមីនថ្នាក់2គឺ n មេទីលហើយខ្សែកាបូនវាដូចគ្នាទេដូច្នេះ n មេទីលមេទីលឡាមីនបាទឬក៏យើងហៅថា n d មេទីលឡាមីនក៏បានដែរបាទយើងមើលកន្លែងនេះបាទបាទដែលកន្លែងនេះគឺជាអាមីនថ្នាក់3បាទគឺយើងមាន n 2ដងដូច្នេះយើងអានយើងបើកាលណាវាមានជាអាមីនថ្នាក់3យើងត្រូវដាក់ nn បាទ nn នេះសារមាន2មេទីលអញ្ចឹងយើងហៅថា d មេទីល d ប្រែថា2បាទ d មេទីលហើយខ្សែកាបូននៅវិញគឺជា ethyl ដូច្នេះគឺ nn d មេទីលហើយ ethyl ឡាមីនបាទដូចគ្នាដែរនៅពេលនេះគឺយើងមានបាទយើងមានខ្សែកាបូនខ្លីជាប់ជាមួយនឹងខ្សែកាបូនវែងហើយនឹងខ្សែកាបូនដែលសំញាំបាទអញ្ចឹងយើងមានបាទយើងត្រូវហៅអេទីលតាមអក្ខរាវិរុទ្ធដោយ A បាទតាមអក្ខរាវិរុទ្ធរបស់អក្សរឡាតាំង A គឺផ្ដើមនៅអក្សរ E បាទហើយមេផ្ដើមនៅអក្សរ M ដូច្នេះ E ត្រូវអានមុនបាទដូច្នេះយើងត្រូវអានដាក់ថា N អេទីល N មេទីលបាទភេនីលឡាមីនបាទ N មេទីលអេទីលភេនីល Nសំតោ n អេទីល n ភេនីលឡាមីនបាទអញ្ចឹងយើងមើលលក្ខណៈរូបរបស់អាមីនមានលក្ខណៈដូចម្ដេចមានភីបាទអាមីនគឺមានភីរូបជាអ៊ូស្មានមានក្លិនមិនសូវល្អទេបាទដូចវាពេញព្រោះវាជាស្រឡាយរបស់អាមូញ៉ាហើយអាមីនដែលមានម៉ាស់ម៉ូលធំបាទមានកាបូនចាប់ពី6ឡើងទៅនឹងគឺមិនរលាយក្នុងទឹកទេបាទវាមិនចូលចិត្តទឹកទេបាទនៅពេលដែលមានខ្សែកាបូនវែងហើយចាប់ពី6ឡើងទៅហើយធម្មតាមានខ្សែកាបូនវែងគឺមានម៉ាស់ម៉ូលេគុលធំហើយបាទម៉ាស់ម៉ូលវាធំប៉ុន្តែអង្គធាតុអាមីននឹងគឺរលាយក្នុងអង្គធាតុសរីរាង្គបាទស្គាល់អង្គធាតុរំលាយសរីរាង្គមានដូចជាឌីក្លរូមេតានអីជាដើមបាទអាមីនមានចំណុចរំពុះខ្ពស់បាទជាងអាល់កានធម្មតាបាទតែទៀបជាងអាកុលបាទដែលមានម៉ាស់ម៉ូដែលមានម៉ាស់ម៉ូនឹងប្រហាក់ប្រហែលគ្នាបើសិនយើងធៀបម៉ាស់ម៉ូប្រហាក់ប្រហែលគ្នាជាមួយនឹងអាល់កានខ្សែលាតនេះហើយជាមួយនឹងអាកុលដែលមានបង្គំ OA អាមីនមានចំណុចរំពុះខ្ពស់ជាងអាល់កានតែទៀបជាងអាល់កុលបាទក្នុងចំណោមអ៊ីសូមៀររបស់អាមីនរបស់វាអាមីនថ្នាក់1មានចំណុចរំពុះខ្ពស់ជាងគេបាទហើយអាមីនថ្នាក់3គឺមានរំពុះទៀបជាងគេបាទកម្លាំងនេះចំណុចរំពុះគឺអាស្រ័យទៅលើទម្រង់របស់ម៉ូលេគុលបាទដោយសារអាមីនថ្នាក់1គឺមានលក្ខណៈលីនីអ៊ែរដែលងាយក្នុងការបាទប្អូបជាប់គ្នាបាទធ្វើឲ្យមានដង់ស៊ីតេធំបាទយើងអត់វិភាគសារវិញ្ញាណច្រើនទេបាទយើងគ្រាន់តែដឹងថាអាមីនថ្នាក់1គឺមានចំណុចរកំពុះខ្ពស់ជាងអាមីនថ្នាក់3ដែលសារអាមីនថ្នាក់3វាមានខ្នែងបាទស្កេះស្កាស់ដែលសារវាជាវិថ្នាក់ថ្នាក់3គឺវាមានខ្នែងហើយបាទយើងមើលចំពោះលក្ខណៈគីមីរបស់វាវិញលក្ខណៈគីមីរបស់វាគឺវាមានលក្ខណៈជាបាសបាទជាបាសនៃអាម៉ូញ៉ាបាទអាម៉ូញ៉ាមានលក្ខណៈជាបាសណាបាទហើយអាស៊ីតឆ្លាស់របស់វាគឺអាម៉ូញ៉ូមបាទវាបង្កើតបានជាគូអាស៊ីតបាសឆ្លាស់របស់វាគឺអាម៉ូញ៉ូមអាម៉ូញ៉ាបាទអាម៉ូញ៉ាដល់ពេលយើងបូកជាមួយនឹងទឹកយើងទទួលបានអាម៉ូញ៉ូមបូកជាមួយនឹងអ៊ីដ្រូស៊ីតដូច្នេះអាម៉ូញ៉ាមានលក្ខណៈជាបាសបាទហើយលក្ខណៈជាបាសក៏មានទៅលើអាមីនដូចគ្នាដែរដោយសារអាមីនជាស្រឡាយរបស់អាម៉ូញ៉ាបាទ
អេទីលាមីនបាទអេទីលាមីននេះរលាយក្នុងទឹកបង្កើតបានជាសូលូស្យូនបាទដូចគ្នាដែរយើងមើលនៅកំហាប់1 0.1 m បាទគឺមាន pH 11.9 ដែលធំជាង7បាទដែលជាលក្ខណៈជាបាសនៅ25អង្សាសេនេះបាទដូច្នេះហើយអេទីលាមីនអាចជាបាសខ្សោយបាទអញ្ចឹងដល់ពេលយើងសរសេរសមីការប្រតិកម្មអេទីលាមីនប្រតិកម្មជាមួយនឹងអាស៊ីតយើងទទួលបានបាទយើងទទួលបានអេទីលាមូញូមបាទហើយបើយើងបំបែកវាបាទយើងប្រតិកម្មយើងដាក់វារំលាយក្នុងទឹកយើងនឹងទទួលបានអ៊ីយ៉ុងអ៊ីដ្រូស៊ីលបាទដែលជារ៉ាឌីកាល់របស់បាសបាទជាទូទៅអាមីនទាំងអស់ជាបាសខ្សោយបាទយើងដឹងហើយវាជាបាសខ្សោយអញ្ចឹងវាប្រតិកម្មវាមានលក្ខណៈលំនឹងបាទប៉ុន្តែមានវាខ្លាំងជាងអាម៉ូញ៉ាបាទបើវាជាបាសគឺវាជាបាសខ្លាំងអាម៉ូញ៉ាដូច្នេះកម្រិតបាទកម្លាំងបាសរបស់វាគឺធំជាងអាម៉ូញ៉ាហើយធំជាងពពួកបងស៊ីឡាមីនបាទពពួកអាមីនដែលសាំញ៉ាំឬក៏យើងហៅថាអាមីនអារ៉ូម៉ាទិកបាទប្រតិកម្មរវាងអាមីននិងធាតុស្រឡាយអាឡូសែនធាតុស្រឡាយអាឡូសែនគឺជាសារធាតុដែលមានខ្សែកាបូនអ៊ីដ្រូកាបូនភ្ជាប់ជាមួយនឹងពពួកអាឡូសែនមានក្លរប្រូមហ្វ្លុយអ៊ែរអ៊ីយ៉ូជាដើមបាទអញ្ចឹងអាមីនបាទអាមីនថ្នាក់3នេះប្រតិកម្មជាមួយនឹងអេទីលអ៊ីយ៉ូឌួបាទដែលជាស្រឡាយអាឡូសែនយើងនឹងទទួលបានបាទទទួលបានផលិតផលដែលមានខ្សែកាបូនអ៊ីដ្រូកាបូនរបស់ស្រឡាយអាឡូសែននឹងភ្ជាប់ជាមួយនឹងអាមីនហើយនឹងអ៊ីយ៉ុងអ៊ីយ៉ូតនិងអ៊ីយ៉ុងរបស់អាឡូសែននឹងបាទអញ្ចឹងយើងឧទាហរណ៍មើលបើសិនជាយើងយក3 NN 3 មេទីលអាមីន3មេទីលអាមីននេះបូកជាមួយនឹងមេទីលអ៊ីយ៉ូឌួបាទមេទីលអ៊ីយ៉ូឌួយើងនឹងទទួលតេត្រាមេទីលឡាម៉ូញូមបូកជាមួយនឹងអ៊ីយ៉ុងអ៊ីយ៉ូឌួបាទប្រតិកម្មអាមីនថ្នាក់1បាទប្រតិកម្មអាមីនថ្នាក់1ជាមួយនឹងពពួកអាស៊ីលក្លរូបាទអាស៊ីលក្លរូបើសិនយើងសរសេរសមីការលាតរបស់វាមកយើងសរសេរអ៊ីបាទកាបូនកំពួន2ជាន់អូបាទជាមួយនឹងក្លរបាទអាស៊ីលក្លរូនេះប្រតិកម្មជាមួយនឹងពពួកអាមីនយើងនឹងទទួលបានអាមីតបាទផលិតផលរបស់វាជាអាមីតដោយសារវាមានបង្គំអាស៊ីលកន្លែងនេះជាមួយនឹងអាមីនកន្លែងនេះយើងហៅឈ្មោះវាថាអាមីតបាទហើយនឹងអាស៊ីលក្លរីត្រិកបាទឧទាហរណ៍យើងយកមេទីលមេទីលអាស៊ីលក្លរូប្រតិកម្មជាមួយនឹងមេទីលែនយើងនឹងទទួលបានបាទអេទីលាមអេមេទីលអេទីលាមីនបាទមេទីលអេទីលាមីនហើយបើសិនវាក៏អាចប្រតិកម្មបង្កើតបានជាអំបិលផងដែរបានជាអំបិលដោយសារតែអាមីនលក្ខណៈជាបាសប្រតិកម្មជាមួយនឹងអាស៊ីតអញ្ចឹងយើងនឹងទទួលបានអំបិលអាគីឡាម៉ូញូមនឹងបាទនឹងអ៊ីយ៉ុងក្លរដែលទទួលបានពីអាស៊ីតក្លរីត្រិកនឹងបាទអញ្ចឹងយើងទង្វើអាមីនយ៉ាងដូចម្ដេចបើយើងចង់ទង្វើអាមីនយើងយកអាមញ្ញៈគឺមានអំពើជាមួយនឹងអាឡូសែនួអាឡូសអាគីលអាឡូសែនីសែនួគឺជាប្រភេទខ្សែកាអ៊ីដ្រូកាបូជាមួយនឹងពពួកអាឡូសែនយើងទទួលបានអាមីនថ្នាក់1បាទឧទាហរណ៍យើងយក
អេទីលក្លរូប្រតិកម្មជាមួយនឹងអាម៉ូញ៉ាយើងនឹងទទួលបានអេទីលឡាមីននិងអាស៊ីតក្លរីត្រិចនេះបាទអញ្ចឹងអាមីនថ្នាក់មួយគឺក៏កើតធ្វើប្រតិកម្មជាមួយគឺធ្វើប្រតិកម្មជាមួយនឹងបាទអេអាល់គីលអាឡូសែនួននេះបង្កើតបានជាអាមីនថ្នាក់មួយថ្នាក់2អញ្ចឹងដើម្បីបានអាមីនថ្នាក់2យើងយកអាមីនថ្នាក់1ទៅប្រតិកម្មបន្តជាមួយនឹងពពុះអាឡូសែនួននឹងហើយនឹងអាមីនថ្នាក់3ដែលយើងធ្វើប្រតិកម្មបន្តបន្តគ្នាបាទយកអាមីនថ្នាក់2ទៅប្រតិកម្មជាមួយអាឡូសែនួនទៀតទៅគឺយើងទទួលបានអាមីនថ្នាក់3អាមីនថ្នាក់3ក៏ធ្វើប្រតិកម្មបន្តទៀតបង្កើតទៅជាអំបិលអាម៉ូញ៉ូមបាទយើងហៅថាអំបិលអាម៉ូញ៉ូមអញ្ចឹងបាទប្រតិកម្មតដូចនេះមកបាទគឺអាគីឡាឡូសែនួប្រតិកម្មនោះអាម៉ូញ៉ាទទួលបានអាមីនថ្នាក់1អាមីនថ្នាក់1ធ្វើប្រតិកម្មមួយអាឡូសែនួតទៀតបានអាមីនថ្នាក់2អាមីនថ្នាក់2ធ្វើប្រតិកម្មតជាមួយនឹងអាឡូសែនួទៀតយើងទទួលបានអាមីនថ្នាក់3បាទហើយអាមីនថ្នាក់3ក៏អាចធ្វើប្រតិកម្មតទៀតបានដែរយើងទទួលបានអំបិលអាម៉ូញ៉ូមនេះបាទអញ្ចឹងយើងឧទាហរណ៍យើងយកអេមេទីលក្លរូប្រតិកម្មជាមួយអាមីញ៉ាយើងទទួលបានមេទីលឡាមីនមេទីលឡាមីននេះយើងយកប្រតិកម្មជាមួយនឹងអាស៊ីតក្លរីមេទីលក្លរូនេះទៀតយើងនឹងទទួលបានបាទអាមីនថ្នាក់2ដែលមានឈ្មោះថា ND មេឌីមេទីលបាទមេទីលឡាមីន ND មេទីលឡាមីននេះប្រតិកម្មជាមួយនឹងមេទីលក្លរូទៀតយើងទទួលបាន 3NN NN 2ដង 3-methylamine ណា NN 3-methylamine យើងបន្តប្រតិកម្មជាមួយនឹងអាស៊ីលក្លរូទៀតយើងទទួលបានតេត្រាបាទអំបិលតេត្រាអាមីនតេត្រាអាម៉ូញ៉ូមបាទអញ្ចឹងយើងមើលប្រតិកម្មបន្តទៀតបើសិនជាយើងដុតក្រុមនីត្រីលបាទក្រុមនីត្រីលបាទវាផ្ដល់បានអាមីនថ្នាក់1អញ្ចឹងយើងអាចទៅធ្វើអាមីនថ្នាក់1ដោយការដុតក្រុមនីត្រីលក្រុមនីត្រីលគឺជាក្រុមដែលមានកាបូនសម្ព័ន្ធ3ជាន់អាសូតបាទហើយដោយមានអ៊ីដ្រូសែនហើយនៅក្នុងចំពោះមុខកាតាលីករនីកែលសម្ពាធ200អាតម៉ូស្ហ្វៀរបាទអញ្ចឹងយើងយកបងតាននីត្រីលបងតានដោយសារវាមានកាបូនចំនួន5បាទនីត្រីលបង្គំ N សម្ព័ន្ធ3ជាន់ C សម្ព័ន្ធ3ជាន់ N នេះយើងនឹងហើយវាឈ្មោះថានីត្រីលណាប្រតិកម្មជាមួយនឹង4អ៊ីដ្រូសែន4ម៉ូលអ៊ីដ្រូសែននៅចំពោះមុខកាតាលីករនីកែលយើងនឹងទទួលបានបងទីឡាមីនបាទអញ្ចឹងបើយើងចង់បានប្រូពីលឡាមីនយើងយកប្រូពីលនីប្រូប៉ាននីត្រីលបាទអញ្ចឹងមេរៀនជំនាញនេះយើងចប់នៅក្នុងភាគទី1សិនមកបាទសូមអរគុណ